fallacy that have been presented already, if possible. But if not, we will just go step by step to understand that. Yeah, we just go step by step to understand that. Yeah. So I hope that you will understand what I mean now. Um, Sorry. So you see the slide, right? Yeah, teacher. Yeah, Yes. teacher. Okay. We see. So okay, so this chapter, by the end of this chapter, I hope that you will just kind of review. I can say a kind of review from what your friend have talks about the fallacy of relevance. Maybe the presenter may also need to have some points that your friend asked question this time, and I will try to explain more basically based on what you have presented, yeah, what you have talked, and add up to what you have taught. And we also need to discuss more in depth if possible. Yeah, if possible. So I hope that every one of you will understand that. Yeah, yeah, will understand that. Thank you. So maybe we need to go. We need to continue. Yeah, you know that when we discuss about fallacy, we discuss about argument that contain mistakes in reasoning, and we have two basics or fallacy. We divide it into two broad groups that we call relevance and insufficient. Fallacy of insufficient evidence. So in this first or logical fallacy one, we discuss about fallacy of relevance. Just to read this in order that we can discuss more. Fallacy of relevance are mistakes in reasoning that occur because the premises are logically irrelevant to the conclusions. So we call it fallacy of relevance. Fallacy of insufficient evidence are mistake in reasoning that occur because the premise, though logically relevant to the conclusion, fail to provide sufficient evidence to support the conclusions. Yeah, it's not enough evidence to support the conclusion. Yeah, to support the conclusion. Here is the concept of relevant. We can say to say that one statement is relevant to another is to say that it count either or for or against that other statements. So a statement of is relevant to another statement if it provide at least some evidence or reason for thinking that the second statement is true or false. So that we call it fallacy of relevance. Let's see these examples. So there are three ways in which a statement can be relevant or irrelevant to another. First, the statement can be positively relevant, negatively relevant, or logically irrelevant to another statement. So statement is positively relevant to another statement if it count in favor of that statement. Yeah, if it is count in favor of that statement. For instance, dog are cats, cats are feline, so dog are felines. All dogs have 5 legs. Rover is a dog, so Rover has 5 legs. So
So that is just to follow the rules, but somehow it is, yeah, somehow it is like it's not logic, it's not sound in its. Tida is a woman, therefore Tida enjoy knitting. Yeah, it's not enough evidence to provide index. Yeah, it seems to be relevant in the conclusion, but it's really not. Deep. Another is statements that count again other statements are said to be negative relevant to those statements. For example, Mara is a high school senior, so Mara likely has a PhD. So it's impossible for that. Only he's a high school senior, he have that degree. Lane is 2 years old, so Lane probably goes to college. Wow. Yeah, it's kind of like it seemed to be feeling like people think it is relevant, but it's not. It's not. It's negatively expressed that. So finally, statement can be logically irrelevant to another statement, and a statement is logically irrelevant to another statement if it counts neither for nor against that statement. For instance, Earth First, the Earth revolves around the sun. Therefore, marijuana should be legalized. Yeah, it's kind of like logically it is irrelevant. Something else. A person say one thing and then they claim another things. So it's not relevant. It's not really relevant. So there are 11 fallacy of relevant, as your friend said. First is personal attack, or we call ad hominem. Maybe I just want you to say personal attacks. What is it, personal attack? When you hear the term personal attack, what do you mean? What does it mean when you hear the term personal attack for that? បើសិនជាយើងឮពាក្យថា personal attack នៅក្នុង fallacy នេះតើយើងយល់យ៉ាងម៉េចដែរខ្ញុំចង់ដោយសារ presentation group ក៏ present ហើយគ្នាយើងក៏បានចូលរួមហើយដែរអញ្ចឹងខ្ញុំចង់សូមរំលឹកឡើងវិញតិចថានៅពេលដែលយើងឃើញ fallacy of relevant ទៅលើ personal attack នេះមានន័យមិនហ្នឹង logic អត់ហើយកន្លែងណាដែលយើងហៅថា personal attack ឬក៏គេហៅ ad hominem តើអានឹងវាមិនឧទាហរណ៍បាទអាចបញ្យល់ខ្ញុំឡើងវិញតិចក្រុម present ក៏បានឬក៏គ្នាយើងដែលបានស្ដាប់ក្រុម present ហើយក៏បានអានេះយើងចាត់ទុកដូចជា review អញ្ចឹង yeah we think that it's kind of a review yeah please share please volunteers No volunteers. No volunteers. Any volunteers? No. Yes. បាទមានអ្នកស្ម័គ្រចិត្តទេបាទបើប្រហែលជាគ្នាទេ teacher personal attack អត់មានដែលលឺទេ Hello volunteers Yes បាទសូមស្ម័គ្រចិត្តចែកម្លែងតិចមកលោកតារាតាណាបាត់អ្វីដែលសំខាន់ដែលខ្ញុំចង់លើកឡើងនៅទីនេះចង់ឲ្យស្គាល់ personal attack យ៉ាងម៉េច at home ហ្នឹងយ៉ាងម៉េចអាហ្នឹងតែមួយទេប៉ុន្តែយើងត្រូវជជែកគ្នាឲ្យដឹងរឿងយើងមើលឲ្យស្គាល់ឲ្យច្បាស់ថាតើ personal attack ហ្នឹងយ៉ាងម៉េចបាទតើ personal attack ហ្នឹងយ៉ាងម៉េចវាជាស្អីវាមានលក្ខណៈយ៉ាងម៉េចបាទតោះ Any volunteers who can explain personal attack you can talk please មានទេបាទ Anyone volunteers
và miền nè smart chat về personal attack bây giờ đi mà miền xong chơi cho luôn hay bây giờ Wait, teacher. Yeah, please. Wait a little bit. Yeah, please. Please. Volunteer, please. Rock human or claim by attacking the person. Volunteer, please. Meneba. Yeah, teacher. Wow. Yeah, please. Very good. Please. This fallacy occurs when someone refutes another's idea by attacking the person rather than the idea. Like example, like that, teacher. Senators claim that his new tax plan will have the middle class. He'll Pennant say that the rich senators doesn't have the middle class. It's referred to someone making the matching remarks relating to some lifestyle or choice like that, teacher. We refer to personal attack. Okay, yeah, you can speak Khmer if you like, because sometimes I feel like I don't really understand what you explain to. Yeah, teacher, that don't worry, personal attacks ហ្នឹងគឺយើង refer ថាមានម្នាក់ដែលចូលលុកលុយទៅក្នុងលក្ខណៈថា personal បុគ្គលម្នាក់ផ្សេងទៀតដូចជាឧទាហរណ៍គេថា the senator claimed that the new tax plan will have the middle class ចឹងទីចាហើយគេថា his opponent said that the rich senator doesn't care about the middle class ចឹងមានន័យថាលក្ខណៈថា the senator ហ្នឹងគាត់អត់ខ្វល់អំពីការងារមានន័យថាគាត់លូកដៃទៅចូលការងារអ្នកដតីចឹងទីចាលក្ខណៈថាគាត់what I can say in ខ្មែរគាត់ចេះដឹងរឿងគេគាត់ចេះសម្រាប់ចិត្តឲ្យគេនិយាយហ្នឹងគាត់វាយប្រហារលើpersonal លីរបស់គេហ្មងអាហ្នឹងតែ Oh, okay. Somebody else? មានទៀតទេបាទត្រូវហើយប៉ុន្តែខ្ញុំនៅរៀងអត់ទាន់ច្បាស់វាប្រហារយ៉ាងម៉េចទៀត No other, right? Yeah, that's correct. But only that I just want you to be clear and to understand that and explain more. Maybe I just want to say personal attack មានន័យថាម៉េចមានន័យថាបើយើងបកក៏បានដែរយើងថាវាយប្រហារបុគ្គលយ៉ាងម៉េចឧទាហរណ៍ថាខ្ញុំស្រាប់ចៃដន្យនេះខ្លាយទៅជាតកែឧទាហរណ៍ណាខ្ញុំខ្លាយទៅជាតកែហាងមួយធំយ៉ាងទៅឧទាហរណ៍ដល់ពេលខ្ញុំខ្លាយជាហាងមួយតកែហាងលក់ឧទាហរណ៍ថាលក់រថយន្តអីចឹងទំនើបទៅដល់ពេលគេអញ្ជើញខ្ញុំទៅចូលកម្មវិធីបឋកថាស្រាប់តាខ្ញុំនិយាយប្រាប់ថាអ្នកធ្វើចេះបានរកស៊ីទៅមានបានរីកចម្រើនរកស៊ីទៅមានការគ្រប់គ្រងពីអតិថិជនអីចឹងណាស្រាប់អ្នកដែលស្ដាប់ឮគាត់ថាគេហៅថាក្មេងទំធំថ្ងៃមុនសោះមានដោយសារលុយម៉ែឪសោះធ្វើមកឯងធ្វើរឹកធ្វើពីមកណែនាំប្រាប់គេប្រាប់អីអញ្ចឹងអាហ្នឹងវាចូលទៅលើអីវាចូលទីមួយគឺ personal attacks បាទ
attack ទៅលើគាត់ attack ថាគាត់នឹងនៅក្មេងនៅអីហើយវាឧទាហរណ៍ហ្នឹងក៏វាអាចពិចារណាឲ្យដល់ទៅវាចូលផ្នែកមួយទៀតគេថា attack ទៅលើ motive ទៀតបាទវាបហាគេវាបហាបុគ្គលបាទវាបហាបុគ្គល that we say here personal attack when we reject someone argument or claim by attacking the person rather than person argument or claims ចឹងមិនស្ដាប់ទេទោះបីជាគេនិយាយល្អមិនក៏ដោយព្រោះមិនក៏ដោយត្រូវក្បួនត្រូវຂະណាតត្រូវខ្ទង់មិនក៏ដោយកាលណាយើងមិនចាប់អារម្មណ៍គេថា selective ព័ត៌មានរបស់យើងនឹងមិនចាប់អារម្មណ៍ទៅលើពណ៌អ្វីដែលគេផ្ដល់មកទេយើងចាប់ដើមវាយប្រហារគេអាហ្នឹងយើងហៅថា personal attack បាទយើងចាប់ដើមវាយប្រហារគេអាហ្នឹងហើយយើងហៅ personal attack យើង attack គេហើយបាទយើង attack គេហើយ like even in this example there are founders of Playboy magazine has accused against censorship of pornographies but there is an immature self-indulgent rich man who never outgrow the adolescent fantasies of his youth. His argument therefore is worthless ចឹងសម្ដីរបស់គាត់នឹងអត់ប្រយោជន៍បាទអញ្ចឹងអត់ស្ដាប់ទេអានឹងដូចយើងថាមនុស្សដូចថាស្អប់អ្នកនឹងអញ្ចឹងចង់អ្នកនឹងនិយាយល្អមិនក៏មិនគ្រប់គ្រងដែរ personal attack ហើយបាទអញ្ចឹងកន្លែងនេះយើងហៅថា personal attack អញ្ចឹងអ្នកណានៅពេលដែលយើងស្ដាប់អ្នកណាម្នាក់គាត់និយាយទៅគាត់ attack មានន័យយើងដឹងថាគាត់កំពុងនិយាយទៅ attack អ្នកដទៃហ្នឹងគឺគាត់កំពុងតែមាន fallacy of personal attack ឬក៏យើងហៅថា ad hominem គាត់កំពុងតែនិយាយមកកាន់យើងដោយប្រើនៅ personal attacks ទៅលើនរណាម្នាក់ហើយយើងស្ដាប់គាត់បាទគាត់និយាយប្រាប់យើងតែអំពីនរណាម្នាក់នោះគាត់ attack នរណាម្នាក់នោះបាទគឺនឹងជា fallacy of personal attack or we say one of the 11 fallacy of relevance ad hominems or personal attacks. Yeah, I think that you get the points from now. And yeah, this is the example for more. The fallacy of personal attack occur only if the arguer reject another person's argument or claim, and the arguer attack the person who offered the argument or claim rather than considering the merit of that argument or claims. Another ones, millions of innocent people die in Stalin's restless ideological purse. Clearly, Stalin was one of the most brutal dictatorship of the 20th centuries. So this seemed to be fallacy when you see it, but because it is in the past, and it's the true story all about that. They call it not fallacy. It seems to be like fallacy when we see it. Yeah, sometimes it's complicated. So attacking the motive. Yeah. The fallacy of attacking the motive, maybe the group presenter can explain a little bit before I move on, or you just want me to talk? បាទមានក្រុម present ហើយអាចនិយាយឡើងវិញបន្តិចបានទេមួយម៉ាត់បានពីរម៉ាត់បានទេ attacking the motive. Attacking the motive. Is error criticizing គ្នាយើងក៏បានដែរបាទគ្នាយើងក៏បានដែរអាចធ្វើការបញ្យល់ឬក៏ជួយបញ្យល់ទៅលើ attacking the motive. a person's វាអត់ខុសគ្នាប៉ុន្មានពីឆ្ងាយពី personal attack ទេប៉ុន្តែគឺយើងនិយាយទៅលើ motive ឧទាហរណ៍គាត់ថាឯងឈឺឯ
ឯងគួរតែគេញ៉ាំបានច្រើនសម្រាប់ឲ្យបានច្រើនហើយញ៉ាំទឹកហើយលេបថ្នាំហើយញ៉ាំទឹកហើយគេងទៅញ៉ាំឲ្យច្រើនទៅហើយគេងឲ្យយូរបានសុខភាពល្អបាទដល់ពេលហើយទៅគាត់ថាអញ្ចឹងស្រាប់ទូមកវិញហ្មងថាអេនិយាយឲ្យតែល្អឯអ្នកឯងចិត្តគំនិតអ្នកឯងកន្លងមកមិនអញ្ចឹងឥឡូវក៏គំនិតមិនល្អមកដែរមកនិយាយនេះនិយាយឲ្យតែល្អឯនេះបាទអាហ្នឹងគឺ attacking the motive ចឹងអ្នកដែល reply អ្នកដែលនេះហ្នឹងគឺ fallacy ហើយបាទគេចាត់ទុកថា fallacy ហើយគឺ fallacy of attacking the motive so attacking the motive is the error of criticizing one's or person motivation for offering a particular argument or claims rather than examining the worst of the arguments or claim itself គេចង់និយាយល្អមិនក៏ដោយគេលើកទឹកចិត្តមិនក៏ដោយឲ្យមានប្រយោជន៍ដល់ខ្លួនមិនក៏ដោយគឺគាត់ attack ទៅលើអាប្រយោជន៍ដែលគេលើកទៅគាត់ហ្នឹងហើយគាត់យកអីយកមកដាក់ដើម្បីគិតថាគាត់ហ្នឹងវាមានលក្ខណៈល្អប្រសើរអញ្ចឹងអាហ្នឹងគេចាត់ទុកថាជា attacking the motive so common pattern X is biased or has questionable motive therefore X argument or claim should be rejected បាទនេះជា pattern របស់ attacking the motive បាទ for example Professor Michelson has argued in favor of academic tenure but why should we even listen to the two Professor Michelsons as a tenure professor of course he support the tenure I don't know you understand that or not ប៉ុន្តែអាហ្នឹងគឺ attacking the motive ចឹងឧទាហរណ៍នេះបើសិនជាយើងមើល common pattern យើងមើលទៅ attacking the motive យើងមើលទៅថាគាត់ជា professor គាត់ត្រូវនិយាយរឿងទូនាទីការងារស្អីacademic ហ្នឹងត្រូវធ្វើម៉េចបាទដល់ពេលយើង attack the motive យើងថាគាត់កម្ម academic ឲ្យគាត់កម្មជើង academic ឲ្យគាត់លើកសរសើរ academic ឲ្យគាត់ទៅធ្វើអីអញ្ចឹងកន្លែងហ្នឹងគឺយើងកំពុងតែ attacking the motive វិញបាទ attacking the motive ជួនកាលគាត់អប់រំគាត់ណែនាំគាត់ប្រាប់ឲ្យល្អប៉ុន្តែយើងអត់បានយល់អាហ្នឹងជារឿងល្អអំពើល្អប៉ុន្តែយើងទៅជាធ្វើការវាយប្រហារអញ្ចឹងហ្នឹងជា attacking the motive okay you get my point yes teacher okay look who's talking កន្លែងនេះកើតច្រើននិយាយទៅនៅក្នុង fallacy of relevant កើតសង្កុកកន្លែងនៅជីវិតប្រចាំថ្ងៃយើងជួបញឹកញាប់ហើយបើសិនជានៅក្នុងផ្ទះវិញបើថានៅកន្លែងធ្វើការក៏អញ្ចឹងជួនកាលមេគាត់និយាយល្អអញ្ចឹងទៅឲ្យគេធ្វើតាមតែខ្លួនឯងអត់ដែលធ្វើទេតែអញ្ចឹងកូនចៅមើលឃើញកូនចៅចាប់ដើមនិយាយណាគេហ្នឹងគឺ who's talking ណាប្រាប់គេឲ្យធ្វើអញ្ចេះតែខ្លួនឯងអត់ធ្វើទេឧទាហរណ៍ថាប្រាប់គេថាណែអ្នកឯងញ៉ាំហើយសម្រាមអ្នកឯងត្រូវយកដាក់ក្នុងធុងឲ្យត្រឹមត្រូវឬក៏អត់ឃើញធុងអ្នកឯងញាត់បើខោបើអាវឬក៏យកឲ្យខ្ចប់ត្រឹមត្រូវដល់ពេលមានពេលយកទៅដាក់ធុងញ៉ាំត្រឹមត្រូវប៉ុន្តែខ្លួនឯងញ៉ាំហើយរបស់របរឲ្យសូមរកគប់ព្រុសប៉ុន្តែទៅប្រាប់គេថាអ្នកឯងត្រូវដាក់ធុងសម្រាមធ្វើអីអញ្ចឹងអ្នកដែលគាត់រងការប្រាប់ឬក៏គេប្រាប់ឲ្យចោលធុងសម្រាមបោះអីត្រឹមត្រូវហ្នឹងគាត់ចាប់ដើមនិយាយមកគាត់ថាអត់ fair អត់ត្រូវឯងប្រាប់គេធ្វើអ្នកអត់ធ្វើផងអញ្ចឹង who's talking ណាគេអ្នកនិយាយនោះបាទហ្នឹងគឺយើងអាចយល់ន័យយើងអាចដឹងយើងអាចស្គាល់យើងអាចកំណត់ទៅថានឹងឲ្យ who's talking បាទ who's talking ដូចនៅក្នុងឧទាហរណ៍របស់យើងបើយើងនិយាយពីពេទ្យវិញពេទ្យប្រាប់អូនអើយ
ថែទាំសុខភាពកុំជក់បរិយកុំផឹកស្រា តពីពេទ្យ បានកុំភ្លេចពេទ្យមួយថ្ងៃជួនកាលចង់ពីកញ្ចប់ពេទ្យខ្លះដល់ពេលអ្នកជំងឺជក់បរិយទៅមើលចុងពេទ្យប្រាប់ខ្ញុំថាជក់បរិយខូចសួតពេទ្យជក់រាល់ថ្ងៃហើយពេទ្យអ្នកប្រាប់ជក់បរិយវាអត់ logic បាទហ្នឹងវា fallacy អញ្ចឹងធ្វើឲ្យអ្នកដែលគាត់ជក់បរិយគាត់លែងជឿគាត់ថាជក់ទៅវាមិនបញ្ហាបើពេទ្យជក់ដែរបាទពេទ្យជក់ដែរអញ្ចឹងកន្លែងហ្នឹងឯងតាក់ទងជាមួយនឹង លោក who's talking បាទ teacher ខ្ញុំអត់សូវយល់អា motive មិន teacher សូមជួយបញ្យល់នឹងតិចបានអត់ចឹង motive attacking the motive ចាចា បាទ attacking the motive នេះបើសិនជាយើងមើល attacking the motive មានន័យថាវាយប្រហារទឹកចិត្តដែលគេខំឲ្យយោបល់មកយើងល្អអញ្ចឹងណាខ្ញុំឧទាហរណ៍ថាខ្ញុំប្រាប់ថាម៉ានីឯងឆ្លងកូវីដអញ្ចឹងឈឺអញ្ចឹងម៉ានីឯងគេឲ្យច្រើនញ៉ាំទឹកក្តៅញ៉ាំថ្នាំហើយញ៉ាំអាហារណាដែលជួយបើសុខភាពហ្នឹងឲ្យច្រើនសម្រាប់កុំសូវខំប្រឹងធ្វើការធ្ងន់ឬក៏លើកដាក់អីអញ្ចឹងណាបាទដល់ពេលហើយទៅ attacking the motive និយាយមកវិញយើងម៉ានីនិយាយមកវិញមកថាគ្រូនិយាយល្អអាថាគាត់មានអ្នកនៅផ្ទះមានអ្នកជួយការងារដាំស្លឬក៏ដាំទឹកដាំអីឲ្យហូបឲ្យធ្វើអញ្ចឹងគាត់ស្រួលសឹងអីហ្នឹងគាត់មានទៅពិបាកដូចឯងអីឯងសាកតែអត់ធ្វើការអញ្ចឹងមើលអត់នេះមើលមានពីណាដាំបាយដាំអីឲ្យញ៉ាំដាំទឹកអីទឹកក្តៅទឹកអីអញ្ចឹងដល់ធ្វើធ្ងន់ណាស់ដែរហ្នឹងឃើញទេបាទអាហ្នឹង attacking the motive ហើយអាហ្នឹង attacking the motive ហើយតាមពិតអ្នកដែលនិយាយដំបូងគឺមានដំណងល្អទេចង់ថាឲ្យសម្រាកតិចទៅយកកម្លាំងតិចទៅមានកម្លាំងមានកំហែងទៅបានវាឆាប់ជីឆាប់អីចឹងណាតន់លោកគ្រូនិយាយតន់នេះចាអរគុណចាអរគុណច្រើនយល់ច្រើន attacking the motive man attacking the personal attack នោះវាខុសពី attacking the motive បន្តិចបាទខុសគ្នាបន្តិចខុសត្រង់មិនខុសត្រង់ថាបើ personal attack គឺថាឲ្យមកថាអ្នកឯងពីមុនក្មេងចកូនសោះឥឡូវអ្នកឯងចេះមកអប់រំគេស្អីបាទអញ្ចឹងគឺអត់សំដៅទៅលើទឹកចិត្តអត់សំដៅទៅលើកម្លាំងចិត្តសំដៅទៅលើនោះភាពជាកូនភាពស្ទាវហ្នឹងឯងកាលមុនក្រីក្រលហេនលហាមសោះឥឡូវបានមានធ្វើឯងរឹកមកដើរអប់រំដើរប្រាប់គេគ្មានណាស្ដាប់ទេបាទអញ្ចឹងមានន័យថាម៉េចមានន័យថាហ្នឹងកំពុងតែអាថាទៅលើបុគ្គលហើយមិនមែនអាថាទៅលើទឹកចិត្តគាត់តែគាត់និយាយផ្អែមល្ហែមមកគាត់អប់រំមកទេគឺអាថាបុគ្គលអាថាប្រវត្តិរបស់គាត់តើខ្ញុំនិយាយទេបាទចាយល់ច្រើនភាពខុសគ្នាភាពខុសគ្នាអញ្ចឹង who's talking នេះដូចគ្នាបាទ you can see here the fallacy look who's talking is committed when an argument reject an other person argument or claim because that person failed to practice what he preached. The logical pattern of this argument is this. X failed to follow his or her own advice. Therefore, X claim or argument should be rejected. ចឹងកាលណាបើគាត់អត់ធ្វើខ្លួនឯងផងគាត់មកប្រាប់គេចឹងអាសម្ដីរបស់គាត់នឹងអត់ប្រយោជន៍ទេ fallacy ហើយចឹងបានយើងឃើញអ្នកជំងឺមួយចំនួនគាត់លើតែជក់បរិយជួយមិនមែនចៃដន្យគាត់ជក់បរិយទេដោយសារពេទ្យប្រាប់គាត់ថាមកជក់បរិយដល់គាត់ឃើញពេទ្យជក់បរិយដែរបាទចឹងគាត់មានអីខ្លាចគាត់ថាត្រូវស្លាប់ក៏ស្លាប់ទៅពេទ្យជក់បរិយពេទ្យផ្លែស្លាប់ផងអ្នកខ្លះជក់បរិយងាយស្លាប់ផងឃើញទេបាទចឹងកន្លែងហ្នឹងហើយគឺ look who's talking ហើយបើសិនជាដូចខ្ញុំថាអញ្ចឹងបើសិនជានៅក្នុងផ្ទះវិញ
នៅក្នុងផ្ទះវិញឧទាហរណ៍ថាយើងអប់រំប្រាប់អ្នកណាម្នាក់នៅក្នុងផ្ទះយើងប្រាប់គាត់ហើយយើងអត់ធ្វើអ្នកនៅក្នុងផ្ទះហ្នឹងគាត់ច្បាស់ថាអើយបានតែនិយាយបានតែមាត់ខ្លួនឯងប្រាប់គេមិនដែលធ្វើផងឲ្យគេធ្វើតាមមានអ្នកគេធ្វើតាមទេហ្នឹងវាទៅជាអត់តម្លៃតែយើងធ្លាប់តាមក្នុងផ្ទះខ្ញុំបងប្អូនមិត្តភក្តិខ្ញុំដែលឲ្យតម្លៃខ្ញុំសោះខ្ញុំខំអប់រំគេបានខ្លួនឯងអត់ធ្វើជាគំរូគេផងអញ្ចឹងគេមិនធ្វើតាមគេមិនស្ដាប់តាមអាហ្នឹង who's talking look who's talking ស្ដាប់មើលណាពងនិយាយនោះឃើញទេតោះនេះបាទចឹងមានច្រើនហើយអ្នកខ្លះឌឺដងឌៀមដាមឲ្យអ្នកដែលអប់រំគាត់វិញទៀតដូចយើងមើលនៅក្នុងទម្រង់ logical pattern របស់វាអញ្ចឹងបាទ Yeah, if you have question please let me know and two wrong make a right like I have discussed before two wrong make a right ឃើញគេជេរម្ដាយឯងទៅជេរម្ដាយគេវិញថាឯងនឹងត្រឹមត្រូវនឹងខុសទាំងអស់គ្នានោះបាទខុសទាំងអស់គ្នាឃើញចោលលួចទៅវាយចោលបាទទៅលួចពីចោលវិញអាចោលដូចតែគ្នានោះបាទចោលដូចតែគ្នានោះបាទបើគេមកវាយយើងវាយគេវិញរួចយើងថាយើងត្រូវខុសដូចតែគ្នានោះហើយកុំអួតតែខ្លួនឯងត្រូវអត់ត្រូវទេអាហ្នឹងយើងនិយាយតាម logic ទេណាបើនិយាយតាមសង្គមខ្លះគេថាវាយគេវាយវិញដូចនៅក្នុងសង្គមបុរាណច្បាប់របស់ច្បាប់នៅប្រទេសអ៊ីរ៉ាក់កាលពីសម័យបុរាណបាទកាលហ្នឹងនៅក្នុងអ៊ីរ៉ាក់ប៉ុន្តែសម័យហ្នឹងគេហៅសម័យយូរលង់ណាស់មកហើយតាំងពីបុរាណកាលគេហៅថាច្បាប់ហាមូរ៉ាប៊ីដែលអ្នកខ្លះគាត់កាន់សាសនាគ្រិស្តអីគាត់នៅក្នុងគម្ពីរប៊ីបក៏គេមានសរសេរគេមានចែងដែរច្បាប់ហាមូរ៉ាប៊ីហ្នឹងនិយាយថាម៉េចនិយាយថាបើសិនជាគេវាយយើងត្រង់ណាយើងត្រូវវាយគេត្រង់ហ្នឹងវិញអាហ្នឹងបានយុត្តិធម៌បើមិនអញ្ចឹងទេអត់យុត្តិធម៌ទេឧបមាថាគេទះកភ្លៀងយើងមកជាហៀងអញ្ចឹងត្រូវទះកភ្លៀងគេមកជាហៀងវិញអាហ្នឹងបានយុត្តិធម៌បាទមានន័យថាវាយទៅវាយមកណាបើសិនជាគេទាត់យើងមួយជើងឬក៏ធាក់យើងមួយជើងយើងត្រូវធាក់វិញបាទន័យអញ្ចឹងហើយក្នុងហ្នឹងគេថាភ្នែកសងដោយភ្នែកដៃសងដោយដៃជើងសងដោយជើងអីចឹងណាអញ្ចឹងហ្នឹងហើយគឺជាទ្រឹស្ដីនៅក្នុងច្បាប់ហាមូរ៉ាប៊ីប៉ុន្តែដល់ពេលយើងយកមកឆ្លុះបញ្ចាំងច្បាប់ហ្នឹងសម័យក្រោយមកគេលែងប្រើឲ្យច្បាប់ហ្នឹងប៉ុន្តែជាការរៀនសូត្រគេណែនាំឲ្យដឹងតែចូលមកដល់ខ្ញុំបើចូលបន្ថែមតិចទៀតចូលមកដល់នៅក្នុងច្បាប់របស់ព្រះយេស៊ូវវិញថាបើសិនជាគេទះយើងខាងស្ដាំសូមឲ្យគេទះយើងខាងឆ្វេងទៀតកុំតហ្នឹងអញ្ចឹងណាបាទតែក្នុងកាពីព្រះអង្គអត់បាននិយាយថាកុំតអត់ទេសូមទោសខ្ញុំមិនមែនគ្រីស្ទៀនទេប៉ុន្តែខ្ញុំគាត់ឲ្យលើក case ឲ្យស្ដាប់តែនៅក្នុងនៅក្នុងតក្កវិជ្ជានៅក្នុង critical thinking reasoning fallacy ដែលយើងរៀននេះគឺ two wrong make a right មានន័យថាគេអត់ឲ្យយើងគេខុសហើយយើងទៅខុសមួយគេហើយយើងថាយើងត្រូវទេអត់ទេគឺឲ្យគេខុសតែគេទៅហើយយើងរផ្លូវច្បាប់រផ្លូវអីវិញទៅអាហ្នឹងន័យហ្នឹងអញ្ចឹងយើងមើលព្រោះវា fallacy វាអត់ត្រូវវាអត់ logic គេវាយយើងទៅវាយគេឧទាហរណ៍ខ្លួនឯងត្រូវអាហ្នឹងស្អត់ logic ទេបាទសុខចិត្តរអ្នកណាដែលគាត់ចេះច្បាប់ចេះក្តីឲ្យយកមកកាត់អ្នកណាឈ្នះអ្នកណាចាញ់វិញ but two wrong make a right when an arguer attempt to justify a wrongful act by claiming that some other act is just as bad or wrong បាទអញ្ចឹងនៅពេលដែលអ្នកនិយាយគាត់ប៉ុនប៉ងធ្វើការវិនិច្ឆ័យសកម្មភាពខុសឆ្គងដែលអះអាងថាអ្នក
ធ្វើនឹងខុសឆ្គងបាទអញ្ចឹងគឺគាត់នឹងត្រូវហើយបាទ I don't feel guilty about cheating on Dr. Bouillon's test half the class cheat on his exam ខ្ញុំអត់មានអារម្មណ៍ថាមានកំហុសគ្រាន់តែខ្ញុំបើកចាក់ពេលប្រឡងមុខវិជ្ជារបស់គ្រូ Bouillon ទេរបស់ដុកទ័រ Bouillon ទេបើមិត្តរួមថ្នាក់ខ្ញុំកន្លះថ្នាក់គេបើកចម្លងដែរយើងឃើញទេគេបើកចម្លងយើងបើកចម្លងដែរយើងថាយើងត្រូវមានអីទៅខុសគេមើលគ្រប់គ្នាខ្ញុំមើលមិនបានហ៎ប៉ុន្តែបើយើងស្ដាប់ឲ្យមែនតើនឹងអត់ logic ទេសឹកខុសទាំងអស់គ្នាហ្នឹងបាទខុសទាំងអស់គ្នាហ្នឹងបាទសិតតែខុសសិតតែ two wrong make a right two wrong make a right another example Dara stop hitting your sister Dara well she pinched me Dara ơi chụp quayប្អូនទៅជុំមិនប្អូនខ្ញុំក្តិចខ្ញុំបាទខុសទាំងអស់គ្នាហ្នឹងតែប្អូនក្តិចខុសហើយមកក្តិចបងមានរឿងអីទៅកុំក្តិចនិយាយនេះទៅប៉ុន្តែគាត់ក្តិចគេដល់នេះទុកមិនបានវាយវិញឲ្យរួចគ្នាអានឹងប្រើច្បាប់ Hammurabi ហើយបាទប៉ុន្តែក្រោយគេមិនឲ្យតម្លៃប៉ុន្តែមនុស្សយើងនៅអញ្ចឹងគេវាយឲ្យវាយគេវិញហ្នឹងអានឹងទៅឆ្លុះប្រចាំងមើលច្បាប់ Hammurabi ចឹងបាននៅក្នុងច្បាប់ក្រោយគេថាអូខេឥឡូវដើម្បីដឹងមិនបានគេមិនប្រើច្បាប់ហ្នឹងឧទាហរណ៍ណាបើចោតថែមនេះថាគេវាយយើងផ្ទះយើងមកភ្លៀងហើយយើងទៅផ្ទះមកភ្លៀងវិញឲ្យរួចគ្នាប៉ុន្តែសួរតែយុទ្ធធម៌អត់ប្រកាសតែយុទ្ធធម៌ទេឧទាហរណ៍គេផ្ទះយើងមកភ្លៀងគេផ្ទះបន្តិចណាព្រោះតែយើងទៅផ្ទះគេមកភ្លៀងផ្ទះម៉ាំងផ្កាប់មុខមកយុទ្ធធម៌ឬក៏ជួនកាលគេផ្ទះយើងមកដៃផាំងឈាមច្រមុះឈាមមុខដល់យើងទៅដល់វាយផាំងទៅអត់ឈាមច្រមុះឈាមមុខអញ្ចឹងក៏នៅតែអត់យុទ្ធធម៌ដែរគាត់តែបានវាយវិញតែអត់អស់ចិត្តទេព្រោះអត់យុទ្ធធម៌ផងអញ្ចឹងលុះត្រាតែមានទម្ងន់វោឧទាហរណ៍ថាបើសិនគេកម្លាំងដៃគេវាយមកយើងមួយដៃហ្នឹងស្មើប្រហែល5គីឡូអញ្ចឹងយើងត្រូវមិនរទម្ងន់ទៅមិនបាន5គីឡូវាយមួយដៃវិញទៅលើគេអាហ្នឹងបានស្មើគ្នាព្រោះយើងអត់បានវាយទៅគេកម្លាំងយើងអត់បាន5គីឡូផងកម្លាំងដៃយើងទៅវាយគេអញ្ចឹងវាមិនយុត្តិធម៌វាអត់យុត្តិធម៌ដែរហ្នឹងបាទហើយម្យ៉ាងទៀតវាខុសតែទាំងអស់គ្នាហ្នឹងអញ្ចឹងបានគេប្រើពាក្យថា two wrong make a right ហ្នឹងតែខ្ញុំធ្វើអីមិនបាច់ធ្វើទេបាទអាហ្នឹងអញ្ចឹងណាបាទ Okay scare tactics yeah scare tactics who can explain the scare tactics បាទស្រួលអីខ្ញុំចង់សូមឲ្យអ្នកណាម្នាក់បញ្យល់ scare tactic បន្តិច before we move on scare tactic is commit when an accuser threatens harm to the reader any example explanation please បាទសូមអ្នកស្ម័គ្រចិត្តជួយបញ្យល់បន្តិចឡើងនេះបាទ Hello បញ្យល់អត់កើត Hello Hello Yeah, teacher. Scare tactic is irrelevant to truth Hello តោះសូមលើកមកតោះ your conclusion Hello លឺទេបាទខ្ញុំនិយាយមិញលឺទេ Lưu teacher លឺ លឺថាម៉េច Scare tactic នឹងរបៀបជាវិធីសាស្ត្រនៃការបន្លាចតែថាលក្ខណៈជាការបន្លាចដោយប្រើពាក្យសម្ដី teacher
teacher ខ្ញុំចង់ចូលរួមដែរ មានតែពាក្យសម្ដីទេទាំងសកម្មភាពទៀតតា បាទសូមអញ្ជើញ Mr. Dara បាទ teacher scan tactics នេះបើយើងមើលទៅតាមនេះគឺវាជាលក្ខណៈលក្ខណៈថាយើង គំរាម ប្រើរបៀបយុទ្ធសាស្ត្របន្លាចបើយើងនិយាយទៅដូចទៅក្នុងនេះចឹងទៅក្នុងបលិចាប់បានចោលអីចឹងពេលខ្លះគាត់ចង់សួរចម្លើយគាត់ចង់សួរអីចឹងទៅពេលខ្លះគាត់មានការគំរាមការអីចឹងដើម្បីឲ្យជានិយាយអ្វីដែរគាត់បានប្រព្រឹត្តចឹងណាវាមិនមែនជាលក្ខណៈរនកម្មទេប៉ុន្តែវាជាការសម្ដែងដល់វាសម្ដែងដល់សកម្មភាពមួយលក្ខណៈបែបលក្ខណៈបន្លាចឲ្យគេនិយាយអ្វីដែរតែវាជាអ្វីដែលយើងចង់បានចឹងនេះបើសិនជាយើងនិយាយរួមមកបលិដែលចាប់បានជំនុំកើតឬក៏ចោលអីចឹងទៅចឹងបើសិនជាបងប្អូនយើងឬក៏នេះអីចឹងគាត់ធ្វើអីខុសជាងយើងវាមិនមានមូលដ្ឋានច្បាស់លាស់ក្នុងការចាប់គាត់ទេប៉ុន្តែពេលខ្លះយើងអាចប្រើពាក្យសម្ដីក្នុងការបន្លាចគាត់ឬក៏គំរាមគាត់បែបចឹងទីច្រើននេះអ្វីដែលខ្ញុំយល់ច្រើន Yes yeah បាទ that's the point thank you បាទឥឡូវខ្ញុំសូមចាក់វីដេអូនេះប្រហែល 5-6 នាទីនេះមើលបន្តិចទៅ scare tactic ប៉ុន្តែបើសិនអត់ឮសំឡេងសូមប្រាប់ខ្ញុំផងបាទឮទេបាទមិនក៏តែជានេះ Innocent girl. A couple of weeks ago, my partner died. I'm really sorry. Yeah. It's things are just a little. Do you hear? Sorry. I'm just trying to catch up a little bit. Yeah, teacher, I hear. Hello, you hear, right? Yeah, teacher. Okay, yeah. I'm just have a seat. I'm sorry. I just got to get to the other room. Some things that are really itching at me, and I need to go on. I think if you could copy some of that stuff down for me. I got some stock notes there. And if you can answer some phones for me, and just remember I'm not here. Okay. Thank you very much. All right. Detective Harris here to see what happened. Is he available to talk to? Yeah. He's on a conference call. So he's not a conference call. So he's in the room right there? Yeah, he's in Jason Kickball. Captain, Detective Harris, please. Thought you were on a conference call. Well, I was, and
and a lot of other things to do too. I'm very busy man. Oh my god. On you, I'm gonna get you. You're gonna take it here. No, wait. It's okay. Tell him you're on scare tactics. Oh my god. Your buddy Aaron sent you up. I hate you. You're such an Jesus. Oh my gosh. I was like, oh my god, is it? Okay, hello. Yeah. Hello, teacher. So this is only kind of the scare tactics that is like practice. There are many other scare tactics. យើងអាចនិយាយថា scare tactic ដូច Mr. Dara លើកឡើងមិញអញ្ចឹងគឺជាយុទ្ធសាស្ត្រជាវិធីដែលគេបន្លាចគេបំភ័យគេគំរាមអីចឹងណាបាទហ្នឹងក៏ scare tactic ដែរហើយបើយើងធ្លាប់មើលគេលេងហ្គេមអីអាលេងហ្គេមគេចាប់ឆ្នោតអត់ដឹងដល់ពេលគេឲ្យចុះទៅទឹកស្រាប់គេដាក់ពើនៅក្នុងហ្នឹងតែគេចងមាត់ទៅពើចងអីចឹងទៅបាទហើយឬក៏គេដាក់ចឹងទៅរួចឲ្យគេឲ្យយើងទុកគេចាក់ឈ្នឿចូលឬក៏គេចាក់ស្អីសត្វអីចូលនៅក្នុងទឹកហ្នឹងចឹងឲ្យឬក៏អីចឹងដែលយើងខ្លាចណាបាទគេសួរយើងខ្លាចអីសត្វអីជាងគេដល់ពេលហើយដល់ទៅលេងហ្គេមគឺគេដាក់អាសត្វហ្នឹងឲ្យយើងដឹងអាហ្នឹង scare tactics and part of that so the fallacy of scare tactic is committed when an viewer threatens harm to a reader or listener if he or she does not accept the viewer conclusion and this threat is irrelevant to the truth of the viewer conclusions yeah that is scare tactics យើងអាចនិយាយមួយយ៉ាងទៀតថាសម្លុតគំរាមក៏បានដែរ Bunheng, you want to say something? Teacher, it just like a prank, right? Sorry? I see that it just like a prank that we can see in Facebook or in any video. Yeah. Prank is also one part of the scare tactics. Yeah, prank is one part. But prank is more than that. The point is that it's not only the scare tactic, but it's some kind of psychological testings. ជាគេធ្វើឲ្យវាប្រហាក់ប្រហែលគ្នាត្រង់ថាចំណុច prank ជួនកាលគេធ្វើឲ្យអ្នកនឹងសប្បាយរន្ធត់ slot អញ្ចឹងដែរតែយើងមើលទៅដូចជាគេទាញអារម្មណ៍អ្នកហ្នឹងណាតែអាហ្នឹងអាចកាំងបេះដូងស្លាប់អ្នកដែលខ្សោយស្លាប់ទៅអាករណីយើងឃើញមិញហ្នឹងមកតែបើដាក់សัตว์ដាក់អីមួយចំនួនអ្នកណាដែលខ្សោយអាចស្លាប់បើមិនស្លាប់ក៏មានបញ្ហាធ្ងន់ធ្ងរដែរនឹងវាតកតង heart attack បេះដូងដើរស្រួល heart attack បាទ so that is what we mean by scare tactics okay I have question នៅក្នុង foreign policy ហ្នឹងមានមួយគេហៅថា deterrent ដែលយើងរបៀបថាយើង threat ដើម្បីឲ្យប្រទេសមួយហ្នឹងធ្វើអីដែលប្រទេសយើងចង់បានអញ្ចឹងអាហ្នឹងវាចូលជាបើសិនយើងកើតក្នុង critical thinking វាជា scare tactic មួយដែលប្រទេសឬក៏មកប្រទេសមួយគេ use ដើម្បីធ្វើអ្វីដែលគេចង់បានហ្នឹងត្រូវthreat deterrent ណា yeah អាហ្នឹង scare tactics អាហ្នឹង strategy របស់គេចង់និយាយថាអ្នកឯងអត់ follow តាមផ្លូវដែលខ្ញុំ determine កំណត់ឲ្យអ្នកឯងដើរផ្លូវដែលឲ្យអ្នកឯងដើរអ្នកឯងអត់ដើរតាមខ្ញុំរៀប strategy គម្រាមសកត់អ្នកឯងត្រូវតែដើរតាមអាហ្នឹងសិតចឹងសិតតាក់ទង logic ចឹងបើយើងអត់ដឹងយើងថាចំមិនបានគេរៀបយុទ្ធសាស្ត្រ
ទាំងអស់ហ្នឹងមកយុទ្ធសាស្ត្រទាំងអស់នេះផងហ្នឹងមើលទៅដូចមិនសូវ logic ទេប៉ុន្តែអាហ្នឹងវា scare tactic អញ្ចឹងបានហេតុហ្នឹងហើយបានជាអ្នកដែលគាត់analyze ទៅលើ politics ទៅលើ world តើលើច្រើន